hôm bán trọng khơi mục mày chắc nên nó này ខ្ញុំ
ងចង់គៀបជុលឆែងកាមេរ៉ាសវត្ថិភាពឬរឿងនេះតូចទៀបឲ្យចប់ត្រឹមនឹងចុងមិនខ្លាំងទៀតទៅអើយចៃអើយទៅឆែកកាមេរ៉ាអីអ្នកជិតខាងយើងខុសត្រូវគ្នាទុញនិយាយគ្នាបានតើទៅចង់ប្តឹងគ្នាចង់អីខ្ញុំមិនអាក្រក់ដូចចៃឯងគិតទេហើយចុះមិនខ្លាំងទៀតទៅចរិតអងតងដូចជាសេដ្ឋីចិញ្ចឹមឆែកឡើងរស់ញ៉ៃភ្លឺមិនទាន់អីជុះដាក់មុខផ្ទះគេរាល់ដងមិនមួតលើក្រោយប្រាកដចាប់ឆ្កែច្រកបេចាំមើលតែមុខម្ចាស់វាទេទៅជាយ៉ាងណាដែរបាត់ឆ្កែពីផ្ទះឆ្នាំចគិតបានមិនចលក់មាត់តែរាល់ថ្ងៃហត់ព្រោះតែឆ្កែមួយដំបោឯណាទៅអ្នកចិត្តខាងល្អខ្ញុំសូមអង្គវោឲ្យព្រះអើជួយផងចង់គៀបជុលឆែងកាមេរ៉ាសវត្ថិភាពឬរឿងនេះតូចទៀបឲ្យចប់ត្រឹមនឹងចុងចាំមិនខ្លាំងទៀតទៅផ្លែសោះទៅហូបកុយទាវហូបហើយមាត់ខ្ញុំឡើងភ្លាវសង្ស័យអ្នកលួបងឌីជេងជ្រុលខាងពេកខ្ញុំបាត់ហាងចោលហើយបងលួយឲ្យខ្ជិលនាំមកអំពូលចៃព្រឹកមិញដូចរៀងជ្រុលប៉ុន្តែខ្ជិលខ្វល់ព្រោះខ្ញុំសេថៃជឿតែអូតណាស់តែប៉ះអ្នកដឹងបើមានម្លឹងម្លឹងមិនដេចគេបដាច់ភ្លើងឌីសង់ទៅស្តាំដៃយើងគេបាត់ព្រោះអត់បងលុយនោះអីឯទឹកក៏គេបដាច់ចោលអាណិតខ្លាំងណាស់អាណិតសេថៃប្រាប់ប៉ះអ្នកអត់ដឹងអីប្រហែលមកងល់ងាប់ហើយប៉ះតែអ្នកជិតខាងឈ្នឿននេះខ្ញុំមនុស្សល្អខ្លាំងណាស់មិនដេញប៉ះអ្នកជិតខាងខូចមាត់ចេកចាប់ចោចូចស្ដីបងខូចខ្ញុំមិនសប្បាយមាត់អួតមិនមើលមៀតតុងទីងក៏ងាប់អស់ហើយសួរត្រង់ត្រង់សុំឆ្លើយចង់ខ្ចីលុយគេមែនទេមិនខ្ញុំជាយន្តហោះជីមួយផ្លែសោះទៅហូបកុយទាវហូបហើយមាត់ខ្ញុំឡើងភ្លាវសង្ស័យអ្នកលួបងឌីជេងជ្រុលខាងពេកខ្ញុំបាត់ហាងចោលហើយបងលួយឲ្យខ្ជិលនាំមកអំពូលចៃព្រឹកមិញដូចរៀងជ្រុលប៉ុន្តែខ្ជិលខ្វល់ព្រោះខ្ញុំសេថៃអូតណាស់តែប៉ះអ្នកដឹងបើមានម្លឹងម្លឹងមិនដេចគេបដាច់ភ្លើងឌីសង់ទៅស្តាំដៃយើងគេបាត់ព្រោះអត់បងលុយនោះអីឯទឹកក៏គេបដាច់ចោលអាណិតខ្លាំងណាស់អាណិតសេថៃប្រាប់ប៉ះអ្នកអត់ដឹងបាក់តែអ្នកជិតខាងឈ្នឿននេះខ្ញុំមនុស្សល្អខ្លាំងណាស់មិនដេញបាក់អ្នកជិតខាងខូចមាត់ចេកចាប់ចោចូចស្ដីបងខូចខ្ញុំមិនសប្បាយមាត់អួតមិនមើលមៀតតុងទីងក៏ងាប់អស់ហើយសួរត្រង់ត្រង់សុំឆ្លើយចង់ខ្ចីលុយគេមែនទេ
say mà thơ trong ta hai thơ cho mô phút thương mình kiếm hóa mốc chanh hát xó vì bị mụn mốc đôi ba phần nét đôi cọp khơi lướt mốc ai free có mình giúp vừa khu Say ma kom lam pa hai kom sam bam phnek mue doy 30 kilo chong chum mong ap taik tuoch ngai ngai chieng khmom ke kho ke som taik ke som to hai
ន់ឃើញឡានមួយចតនៅមុខផ្ទះទឹកលោហីអស់ស្ទះគ្មានក្រែងដល់ចិត្តអ្នកចិត្តខាងខ្សែខាងណាទៅទើបចរិតដូចជាអាងយ៉ាងតើសល់លុយប៉ុន្មានឬច្រើនឡើងជាងធនាគារប្រត្រជាអ៊ុំសង់តែចិត្តប្រោះនោះក្តៅចង់ឆាញ់មិនថាមិនបើឡានខាងទៅផ្ទះខ្ញុំនៅតែជាផ្ទះខ្ញុំមានណាថាអីកុំមកលេមលំផ្ទះខ្ញុំមិននៅកន្លែងចតឡានមើលមាត់ខ្ញុំផងថាណូណូគឺជួយមិនបានប្រញាប់ចេញឡានតែថាអ្នកខ្ញុំមិនបានប្រាប់ម្ដងម្នាក់ទេណាកុំអស់ចាកុំតែមានថ្ងៃទាំងជាប់ប្រំដៃកុំតែបោះខ្ញុំវិញឆាប់ឆាប់ហើយសឹកសុភាផងកុំខឹងច្រើនប្រយ័ត្នឆាប់ស្រាប់មិននិងយាយយ៉ាប់តែរៀបរាប់តាមការមើលឃើញឃើញឡានមួយចតនៅមុខផ្ទះទឹកលោហីអស់ស្ទះគ្មានក្រែងដល់ចិត្តអ្នកចិត្តខាងខ្សែខាងណាទៅទើបចរិតដូចជាអាងយ៉ាងតើសល់លុយប៉ុន្មានឬច្រើនឡើងធនាគារប្រត្រជាអ៊ុំសង់តែចិត្តប្រោះនោះក្តៅចង់ឆាញ់មិនថាមិនបើឡានខាងទៅផ្ទះខ្ញុំនៅតែជាផ្ទះខ្ញុំកុំមកលេមលំផ្ទះខ្ញុំមិននៅកន្លែងចតឡានមើលមាត់ខ្ញុំផងថាណូណូគឺជួយមិនបានប្រញាប់ចេញឡានតែថាអ្នកគឺមិនបានប្រាប់ម្ដងម្នាក់ទេណាកុំអស់ចាកុំតែមានថ្ងៃទាំងជាប់ប្រំដៃកុំតែបោះខ្ញុំវិញឆាប់ឆាប់ហើយសឹកសុភាផងកុំខឹងច្រើនប្រយ័ត្នឆាប់អងតួងដូចជាសេថីចិញ្ចឹមកែឡើងរស់ញ៉ៃភ្លឺមិនតាន់អីជូដាក់មុខផ្ទះគេរាល់ដងមិនមួតលើក្រោយប្រាកដចាប់ឆ្កែច្រកបេចាំមើលតែមុខម្ចាស់វាទេទៅជាយ៉ាងណាដែរបាត់ឆ្កែពីផ្ទះឆ្នាំចគិតបានមិនឆ្លួមត់តែរាល់ថ្ងៃហត់ព្រោះតែឆ្កែមួយដំបងឯណាទៅអ្នកចិត្តខាងល្អ